ព្រះរាជាក្រំយើងប្រកាសនាប្របាទសម្ដេចព្រះបរមនេតនរោដមសិហមុនីសមន្តភូមិជាតិសាសនារក្ខតៈខតតាយាខេមរារតនរាជពុទ្ធន្ទ្រាទូរិយមហាក្សត្រខេមរាជានីសមោហភិសកម្ពុជាឯករាជរតនៈសតេសុភ័កមគោលីសរិបបុលាខេមរាស្រីពារិះប្រជ័យក្រុងកម្ពុជាធិបតីបានទรงយល់រដ្ឋបណ្ឌិតនៃ ព្រះរាជកាពុជិបានត្រង់យល់ព្រះរាជក្រឹត្យលេខនស/រកត /00918/925 ចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2018ស្ដេចពិការតៃតាំងរីយដ្ឋាភិបាលនៃព្រះរាជកាពុជិបានត្រង់យល់ព្រះរាជក្រឹត្យលេខនស/រកត /00320/421 ចូលថ្ងៃទី30ខែមីនាឆ្នាំ2020ស្ដីពីការតៃតាំងនិងកែសម្រួលសុខភាពរយដ្ឋបិបាលនៃព្រះរាជាណាចក្រកម្ពុជាបានត្រងយល់ព្រះរាជក្រមលេខនស/រគម /010918/012 ចូលថ្ងៃទី28ខែមិទនាឆ្នាំ2018ដែលប្រកាសឲ្យប្រជាជាតិស្ដីពីការរៀបចំក្នុងការប្រតិបត្តិនៃគណៈរដ្ឋមន្ត្រី បានទรงយុលសេចក្តីក្របបង្គំទូលថ្លៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយកអរដ្ឋមន្ត្រីនៃប្រទេសកម្ពុជាប្រកាសឲ្យព្រាលច្បាប់ធម្មនុញ្ញສະដីពីវិសោធនកម្មមេត្រា19ថ្មីមេត្រា82ថ្មីមេត្រា106ថ្មី1មេត្រា119ថ្មីនិងមេត្រា137ថ្មី នៃរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជានៅមិត្រា3នៅមិត្រា4នៃច្បាប់ធម្មនុញ្ញបន្ថែមសម្ប័យធានានៅដំណើរការជាប្រកដីនៃស្ថាប័នជាតិដែលរដ្ឋសភាបានអនុម័តកាលពីថ្ងៃទី25ខែតុលាឆ្នាំ2021នីស பை ប្រជុំរដ្ឋសភាលើកទី6នីតិកាលទី6ហើយដែលប្រតិភិបាលពិនិត្យចប់សពគ្រប់ លើតម្រងនឹងកតិចច្បាប់នេះទាំងស្រុងកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021នីសមីប្រជុំជាវិសមអគ្គនេតការទី4ដែលមានសក្តីទាំងស្រុងដូចតទៅច្បាប់ធម្មនុញ្ញស្ដី2វិសាស្ត្រនកម្មមេត្រា19ថ្មីមេត្រា82ថ្មីមេត្រា106ថ្មី1មេត្រា119ថ្មីនិងមេត្រា137ថ្មី នៃរដ្ឋធម្មនុញ្ញប្រទេសកម្ពុជានិងមេត្រា3និងមេត្រា4នៃច្បាប់ធម្មនុញ្ញបន្ថែមសម្ដេចធានានៅដំណើរការជាប្រកដីនៃស្ថាប័នជាតិមេត្រា1មេត្រា19ថ្មីមេត្រា82ថ្មីមេត្រា106ថ្មី1មេត្រា119ថ្មីនិងមេត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជា ត្រូវបានធ្វើវិសតរកម្មដោយតោះតៃមេត្រា19ថ្មី1ព្រមហាក្សត្រត្រង់តៃតាំងនាយករដ្ឋមន្ត្រីនិងត្រង់តៃតាំងគណៈរដ្ឋមន្ត្រីតាមប័ណ្ណបាត់ដែលមានចៃក្នុងវិត្រា119ថ្មី1មេត្រា82ថ្មី1រដ្ឋសភាបើកសមបត្តិប្រជុំដបង60ថ្ងៃយ៉ាងយូរក្រោយពេលបោះឆ្នោតតាមការកោះប្រជុំរបស់ព្រមហាក្សត្រ មុនចាប់ផ្ដើមកាងាររបស់ខ្លួនរដ្ឋសភាត្រូវបានប្រកាសសុពលភាពនៃអាណត្តិរបស់សមាជិកនឹង11នឹងត្រូវបោះឆ្នោតជ្រើសរើសដាច់ដល ਾਇ កពីគ្នានៅប្រធានអនុប្រធានរដ្ឋសភានិងសមាជិកទាំងអស់នៃគណៈកម្មការនីតិរបស់រដ្ឋសភាដោយបទពិចារណាដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលប្រធានរដ្ឋសភាត្រូវបោះឆ្នោតជ្រើសរើសចេញពីសមាជិករដ្ឋសភាដែលមានសញ្ជាតិខ្មែរតែមួយគត់ រដ្ឋសភីត្រូវបានអនុម័តប័ណ្ណបញ្ជាផ្ទៃក្នុងដោយបន្តិភិជាចរាដាច់ខាតនៃចំនួនសមាជិករដ្ឋសភីទាំងមូលដណ្ដាងរាជទាំងអស់ត្រូវធ្វើសច្ចាប្រណិធានមុនចូកាត់ដណ្ណែងដោយមានក្លឹមសាសចៃក្នុងអបសុពនទី5នៃរដ្ឋធម្មនុញ្ញមេត្រា106ថ្មី2ប្រសិទ្ធីបើសមបញ្ជុំដបង60ថ្ងៃយ៉ាងយូរក្រោយពីលុបឆ្នោត 8K កោះប្រជុំរបស់ព្រមហាក្សត្រមុនចាប់ផ្ដើមការងាររបស់គ្លួនព្រឹទ្ធសភាប្រកាសសិពលភាពនៃអាណត្តិរបស់សមាជិកនឹងមួយដុំួយនិងត្រូវបោះឆ្នោតជ្រើសរើសដាច់ដលៃពីគ្នានៅប្រធានអនុប្រធានព្រឹទ្ធសភានិងសមាជិកតកអស់នៃគណៈកម្មការនេនីរបស់ព្រឹទ្ធសភាដោយបន្តេពិជាដាច់ខាតនៃចំនួនសមាជិកព្រឹទ្ធសភាដើមល។ប្រធានព្រឹទ្ធសភា ត្រូវបានបោះឆ្នោតជ្រើសរើសចេញពីសមាជិកប្រិទ្ធិភាពដែលមានសញ្ជាតិតែមួយគត់សមាជិកប្រិទ្ធិភាពទាំងអស់ត្រូវធ្វើសច្ចាប្រណិធានមិនចូកកាត់តណែងដោយមានខ្លឹមសារក្នុងឧបសម្ព័ន្ធទី7នៃរដ្ឋធម្មនុញ្ញមេត្រា119ថ្មីមួយតាមសេចក្តីស្នើពីប្រធានដើមមានមតិឯកភាពពីអនុប្រធានទី2នៃរដ្ឋសភាព្រះមហាក្សត្រ មេត្រា119ថ្មីមួយតាមសេចក្តីស្នើពីប្រធានដោយមានបទឯកភាពពីអនុប្រធានទាំងពីរដីរដ្ឋសភាព្រះមហាក្សត្រត្រង់ចាត់តាំងវរៈជនមួយរូបជានាយករដ្ឋមន្ត្រីពីក្នុងចំណោមតំណាងរាជនៃកណបៈដែលមានអាសនៈច្រានជាងគេនៅក្នុងរដ្ឋសភាឲ្យបង្កើតរាជដ្ឋាភិបាលវរៈជនដែលយើងត្រូវទៅបាទទួលចាត់តាំងជានាយករដ្ឋមន្ត្រីនេះ ត្រូវតើជាតំណាងរាជដែលមានសញ្ជេតខ្មែរតបបុគ្គលវរៈជនដែលត្រូវបានចាត់តាំងនេះនាមសហករិយដែលជាតំណាងរាជឬជាសមាជិកគណៈបកតំណាងដឹកណរដ្ឋសភីដែលគប់កងឱកាសតំណាយផ្សេងផ្សេងក្នុងរាជដ្ឋាភិបាលទៅសូមសេចក្តីទុកចិត្ត២រដ្ឋសភីការបារដ្ឋសភីបានបោះឆ្នោតទុកចិត្តហើយនោះព្រះមហាក្សត្រទ្រង់ចេញព្រះរាជក្រឹត្យតែងតាំងគណៈរដ្ឋមន្ត្រីទាំងមូល មុនចូលកាត់ដំណែងគណៈរដ្ឋមន្ត្រីត្រូវធ្វើសច្ចាប្រណិធានដោយមានក្លឹមសារចៃក្នុងឧបសម្ព័ន្ធទី6មេត្រា137ថ្មី1ក្រុមព្រះសាធិថបណ្ឌិញមេស្មាចក្រ9រូបដាល់ទទួលអណត្តិ9ឆ្នាំសមាជិកក្រុមប្រឹក្សាធម្មនុញ្ញចំនួន1ភាគ3ត្រូវផ្លាស់ថ្មីក្នុងរយៈពេល3ឆ្នាំម្ដង3ឆ្នាំម្ដងសមាជិក3រូបត្រូវតែងតាំងដល់ព្រមហក្សត្រ បីរូបត្រូវបានច្រេះតាំងដល់រដ្ឋសភាហើយបីរូបទៀតត្រូវបានតៃតាំងឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រុមប្រធានត្រូវបានច្រេះតាំងដល់ສະມາចិគក្រុមប្រឹក្សាធម្មនុញ្ញពីក្នុងចំណោមសមាជិកក្រុមប្រឹក្សាធម្មនុញ្ញដែលមានសញ្ជាតិខ្មែរពីកំណើតនិងមានសញ្ជាតិខ្មែរតែបើគុណប្រធានមានសំឡេងឧត្តមមានភៀសក្នុងករណីប័ៃសំឡេងជាពីរស្មើគ្នាមេត្រា2 មេត្រា3និងមេត្រា4នៃច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅធនីនៅដំណើរការជាប្រកដីនៃស្ថាប័នជាតិត្រូវបានធ្វើវិសាស្ត្រកម្មដោយតោះតៃមេត្រា3ថ្មីក្នុងករណីដែលឃើញថានៃទេវវិធីនៃមេត្រា82ថ្មី1និងមេត្រា119ថ្មី1នៃអរដ្ឋធម្មនុញ្ញมันអាចសម្្រាច់បានរស្សភីតើសម្ដៅរបស់គណៈប ដែលមានអសនៈច្រានចិង្កេនៅក្នុងរដ្ឋសភាអាចដំណើរការបោះឆ្នោតជាកញ្ចប់តាមបីជ្រើសតាំងប្រធានអនុប្រធានរដ្ឋសភាក៏ជាប្រធាននឹងអនុប្រធានគណៈកម្មការក្នុងពេលជាមួយគ្នានឹងការផ្ដាល់សេចក្តីຕົកចិត្តចម្ពោះរៀបថាពិបាលមេត្រា4ថ្មីការរៀបចំបញ្ជីរីននាមសមាជិកដើម្បីបោះឆ្នោតជ្រើសតាំងនឹងផ្ដាល់សេចក្តីຕົកចិត្តត្រូវអនុវត្តដោយតោះតៃ បញ្ជីរៀននាមសមាជិកប្រធាននិងអនុប្រធាននៃរដ្ឋសភាក៏ដូចជាប្រធាននិងអនុប្រធានគណៈកម្មការជំនាញទាំងអស់នៃរដ្ឋសភាត្រូវរៀបចំនៅស្នងដល់គណៈបដិយោបាយដែលព្រមព្រៀងគ្នាដើម្បីបង្កើតរដ្ឋធម្មពិតបំរោះហៅត្រូវផ្ញើជូនព្រឹទ្ធសមាជិករដ្ឋសភាប្រធានរដ្ឋសភាត្រូវជ្រើសរើសចេញពីសមាជិករដ្ឋសភាដែលមានសញ្ជាតិខ្មែរតែមួយគត់ តាមសេចក្តីស្នើពីគណៈបដិយោបាយដែលមានអាសនៈច្រាតជាងគេនៅក្នុងរដ្ឋសភាតាមរយៈប្រតិសមាជិករដ្ឋសភាព្រះមហាក្សត្រត្រូវចាត់តាំងវរៈជនមរុជានាយករដ្ឋមន្ត្រីពីក្នុងចំណោមដណ្ដារាជនៃគណៈបដិយោបាយដែលមានចំនួនអាសនៈច្រាតជាងគេនៅក្នុងរដ្ឋសភាឲ្យបង្កើតរាជរដ្ឋាភិបាលវរៈជនដែលត្រូវទទួលបានការចាត់តាំងជានាយករដ្ឋមន្ត្រីនេះត្រូវតើជាតแหน่งរាជ ដែលមានសេចក្តីខ្មែរតៃបុគ្គលវរៈជនដែលត្រូវបានចាត់តាំងនេះត្រូវរៀបចំគូភពកោងតํานៃផ្សេងផ្សេងក្នុងរាជរដ្ឋាភិបាលរួយភ្នាក់ងារបញ្ជីរីនៀលស្ម័ត្រចែកទាំងអស់នៃរាជរដ្ឋាភិបាលជូនប្រធានសមាជិករដ្ឋសភាត្រូវរៀបចំបញ្ជីរីនៀមជាកញ្ចប់មួយនៃសុខសភារប្រធាននិងអនុប្រធាននៃរដ្ឋសភាក៏ជាប្រធាននិងអនុប្រធានគណៈកម្មការចម្រៀងទាំងអស់នៃរដ្ឋសភាប្រំតេននាយករដ្ឋមន្ត្រី ដរត្រូវបានចាត់តាំងដោយព្រះហក្សិតនិងສະພາជិះទឹកអុសនៃរដ្ឋាភិបាលដើម្បីដាក់ជូនរសភីបោះឆ្នោតមេត្រា3ច្បាប់ធម្មនុញ្ញនេះត្រូវបានប្រកាសជាការប្រ្យាត់ថ្ងៃពុទ្ធ1300ខែអស្សុជឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ធ្វើដោយព្រះបរមរាជវង្សថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2021ពរលរ2111 រង291ប្រះហវតលេខានរោដមសេហមុនីបានយកសក្តិໄក្តីក្របបង្គំទូលថ្វាយព្រះមហាក្សត្រសូមលាយប្រះហវតលេខានាយករដ្ឋមន្ត្រីហតលេខាសម្តេចអគ្គមហាស្តេចបេតិជោហ៊ុនសែនបានចម្លងត្រឹមត្រូវតាមច្បាប់ដើមអឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីហតលេខានន្ត្រា កតិនិតិកោសបណ្ឌិតប៊ុនឈិន